ទេសនិកជនជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺពាក់ព័ន្ធទៅនឹងក្រុមតាលីបង់នៅថ្ងៃអង្គារសប្តាហ៍នេះក្រុមតាលីបង់បានប្រកាសតែងតាំងអ្នកធ្លាប់ជាប់ពន្ធនាគារដុលឡារ 3 ល្បងរបស់អាមេរិកហ្គាន់តាណាម៉ូឲ្យធ្វើជារដ្ឋមន្ត្រីការពារជាតិស្ដីទីនៅក្នុងរដ្ឋាភិបាលរបស់ក្រុមខ្លួនគួរជម្រាបផងដែរថាមន្ត្រីជាន់ខ្ពស់ដែលត្រូវបានក្រុមតាលីបង់ទៅប្រកាសតែងតាំងនេះគឺមានឈ្មោះថាសាខាអាយុ41ឆ្នាំដែលរូបលោកត្រូវបានទាហានអាមេរិកចាប់ខ្លួនក្នុងកំឡុងពេលវាយចោលប្រទេសអាហ្វហ្គានីស្ថានកាលពីឆ្នាំ 2 ថ្ងៃអង្គការសប្តាហ៍នេះក្រុមតាលីបង់បានប្រកាសពីការតែងតាំងអគ្គមេបញ្ជាការយោធារបស់ខ្លួនម្នាក់ដែលធ្លាប់ជាប់ពន្ធនាគារដល់ល្បីល្បាញរបស់អាមេរិកហ្គាន់តាណាម៉ូឲ្យធ្វើជារដ្ឋមន្ត្រីការពារជាតិស្ដីទីនៅក្នុងរដ្ឋាភិបាលរបស់ក្រុមខ្លួននេះបើតាមការចេញផ្សាយដោយសារព័ត៌មានអាល់ចាហ្ស៊ីរ៉ានៅព្រឹកថ្ងៃពុធទី 25 ខែសីហាឆ្នាំ 2021មន្ត្រីជាន់ខ្ពស់ដែលទើបត្រូវបានតែងតាំងខាងលើនេះគ
មាជិកក្រុមតាលីបង់ដែលធ្លាប់ជាប់ពន្ធនាគារ Guantanamo របស់សហរដ្ឋអាមេរិកនិងត្រូវបានដោះលែងវិញកាលពីឆ្នាំ2007ដោយអតីតរដ្ឋបាលលោកប្រធានាធិបតី George W. Bush លោកត្រូវបានចាប់ខ្លួនដោយទាហានអាមេរិកក្រោយការវាយលុកចូលប្រទេសអាហ្វហ្គានីស្ថាននៅឆ្នាំ2001បើតាមប្រវត្តិសំខាន់ៗរបស់លោក Zakia គឺលោកបានពាក់ស្លាកលេខ8នៅក្នុងពន្ធនាគារ Guantanamo ស្ថិតលើដែនកោះគុយបាហើយលោកត្រូវបានដោះលែងវិញបន្ទាប់ពីបានបញ្ជាក់ប្រាប់អាជ្ញាធរអាមេរិកថាលោកមានបំណងអ្វីក្នុងការចូលក្នុងទីលានប្រយុទ្ធជាមួយក្រុមតាលីបង់ទៀតឡើយទោះបីជាយ៉ាងណាក៏ដោយលោក Zakia ត្រូវបានគេដឹងថាបានត្រឡប់ទៅអាហ្វហ្គានីស្ថានវិញហើយបានចូលរួមការប្រយុទ្ធដោយផ្ទាល់នៅក្នុងខេត្ត Helmand ហើយបន្ទាប់មកទៅក្លាយជាអគ្គមេបញ្ជាការយោធានៃក្រុមតាលីបង់តែម្ដងកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើពីអាហារ